ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទMC Play ខ្ញុំបាទសូមលើកយកនៃជោគជាតារាសីប្រចាំថ្ងៃពុធមកជម្រាបជូនពុកម៉ែបងប្អូននិងទស្សនិកជនជាទីសំដាប់ថាតើនៅក្នុងថ្ងៃពុធនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសំដាប់ជាមួយនឹងខ្ញ
ៀបនាំជ័យនាំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ32និងលេខ68សូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមភ្លាមទំនាយទីឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះបើទូបីលោកអ្នកចង់ចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរនិងបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសាមខ្សាន្តដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជ័យនំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ26និងលេខ58សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះទោះធ្វើអ្វីក៏ដោយប្រយ័ត្នទទួលរងការខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីងាយនឹងភ្លៀងផ្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបអាចជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រុសស្រីមានដំណើរការថយក្រោយនិងប្រយ័ត្នជំនួសវិវាទឈានដល់ការបែកបាក់សម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ42និងលេខ62សូមខមមិនលេខ888យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំខាលក្នុងថ្ងៃនេះជោគជតារាសីរបស់អរលោកអ្នកល្អប្រសើរបើធ្វើអ្វីក៏ដោយតែងតែមានការរីកចម្រើនលូតលាស់ទៅមុខនិងមានជោគមានជ័យល្អប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទឹងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបគ្មានរឿងរ៉ាវចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាពូគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដាច់ជះមានអំណាចនិងមានមនុស្សជួយជ្រោមជ្រែងសម្រាប់ការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់
ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ 65 និងលេខ 98សូមខមមិនលេខ 565សិប្រាំយកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទាយចត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះ នៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រាក់កាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទាំងមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិសមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿង យល់ខុសនិងមានភាពប្រយ៉ាយប្រច័ន្ទកំពុងចូលលោកលួយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កជំនួសវិវាទចេញពីខ្លួនខ្លះទើបប្រសើរសម្រាប់អលងអ្នកដែលកើតឆ្នាំរងពោះអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 9 យប់ ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ62និងលេខ80សូមខមមិនលេខ888យកលៀបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរង នៅថ្ងៃនេះដំណើរជីវិតរបស់អលងអ្នកល្អប្រសើរប៉ុន្តែយ៉ាងណាសម្រាប់ស្ត្រីនៅមានគ្រោះយាយីនៅឡើយដូចនេះទោះធ្វើអ្វីតែមិនភ្លឺថ្លាដោយកប់បំណងប៉ុន្មាននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរបើចង់បោះទុនតូចធំមិនមានអ្វីតខុសទេព្រោះថាផលជាផ្លាប់ការដែរទទួលបានមកវិញក៏សំដោយប្រកបមួយចំនួនផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សែមក្សាន្តដោយសពមួយដងរីឯសម្ព័ន្
កំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រៀបដូចជាត្រីក្នុងទឹកនារដូវវស្សាសម្រាប់អលងអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលាភសំណាងគឺម៉ោង ពោនាំលាភសំណាងគឺពោបៃតងនិងពោសលេខនាំលាភសំណាងគឺលេខ 53និងលេខ 61សូមខមមិនលេខ 162ចំពោះឆ្នាំម្សាញ់នៅថ្ងៃនេះដោយសារដួងរាសីឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងកិច្ចការងារអ្វីមួយពីព្រោះថាផលជាផ្លាប់ការតែងតែហត់មកវិញជានិច្ចសម្រាប់ថ្ងៃនេះដែរដោយសារឡើងខ្ពស់ដូចនេះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់និងមានជោគមានជ័យល្អប្រសើរសម្រាប់ការធ្វើដំណើរទីជិតឆ
ពោនំលៀបសំណាងគឺបោះសនឹងពោក្រហមលេខនំលៀបសំណាងគឺលេខ42និងលេខ50សូមខមមិនលេខ190កៅសិប្រាំបីយកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជីមានលុយចូលហូរហៀជំពោះឆ្នាំមុំីនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនទៅមុខគូស្វាមីហើយរកកិច្ចការងារបើលោកអ្នកសម្រុកធ្វើ
tang tè ban chok jay tro lop mok wing. Sum rap nè prakop mok robot o si chun do wing kang ta ka chuin ti chit ngay min pep lum nung lo pol ku min min away prai pru do chit ti kot sum kol no te. Sum rap ka tpo dum na ti chit ngay min pep protein protein nung panyaha rot cho chran kop bay min ka prong proyat proyang. Ri ai sik day snaha prosrei pru tè penny min rưu rai cho mok koko plajet. ធ្វើឲ្យកើតរឿងប្រទៀងប្រទើសគ្នាច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំមកមេពុបែមាសមានបារមីដែលជះឈ្នះអស់មាសត្រូវប្រាថ្នាវិបានសម្រេចនិងអនាគតខ្លាយជាសិទ្ធិឬគេហៅប្តីចន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង ពណ៌នំលៀបសំណាងគឺលេខ22និងលេខ29សូមខមមិនលេខ200 22យកលៀបសម្បត្តិអ្នកមានចន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនេរទីឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំមកនេះនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការប្រយ័ត្នប្រយែងនិងយកចិត្តត្រជាក់ដាក់ខ្លួនឲ្យបានកម្រិតខ្ពស់ទើបមិនមានបញ្ហាចោតឡើងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរម
ហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោង 1 សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់ចោះហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពំនោះទេនឹងអាចជួបផលអាក្រក់នៅថ្ងៃណាមួយជាជាពំខានរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទណាគួរប្រុងប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទៅប្រសើរ
បាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា